បាទគ្រប់ជំរាបសួរមកបងប្អូនសាជាថ្មីក្រោយពីយើងបង្កើត Gmail ហើយវីដេអូមុននិងបង្កើត Facebook ចប់យើងយក Gmail ហ្នឹងមកបង្កើតជា Channel YouTube បាទបង្កើតជា Channel YouTube អញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញបងប្អូនទាំងអស់អំពីការបង្កើត Channel YouTube Channel YouTube ទេបាទបងប្អូននឹងធ្វើការរកវិបានឬក៏បងប្អូនចង់ទេបងប្អូនថាបង្កើត channel តើដើម្បីអាប់ឡូតវីដេអូតើដើម្បីទុកជាអនុស្សាវរីយ៍ក៏បានណាហ្នឹងហើយអញ្ចឹងមានបញ្ហាអីចាំបងប្អូនចូលដល់ចំណុចនេះចូល YouTube ហើយខ្ញុំបិទចោលណាបិទចោលខ្ញុំបើកសារថ្មីតើមកវិញថា YouTube ចាំមកបងប្អូនណាវាទៅ YouTube តើមកបងប្អូនធ្វើការនេះចុចលើនេះចូលពាក្យថាឈ្មោះហ្នឹងណាណាចូលលើហ្នឹងមក my channel បាទ my channel ហើយឈ្មោះរបស់យើងយើងចង់បញ្ជាក់បងប្អូនថា channel នេះយើងកុំចោលឈ្មោះរបស់យើងយើងអាចដាក់ឈ្មោះយើងហ្នឹងទៅណាអាចឈ្មោះបើដាក់យើងទៅដាក់ឈ្មោះអីក៏បានដែរតែសំខាន់យើងត្រូវដាក់ឈ្មោះឲ្យដូចជា Gmail របស់យើងដើម្បីកុំឲ្យហៅថាពួកនេះណា YouTube ហ្នឹងឯងមិនទទួលស្គាល់បងប្អូនណាហ្នឹងហើយចាំដាក់ឈ្មោះសុំថាយ៉ាងដែរបាទដាក់ឈ្មោះសុំថាយ៉ាងដែរបន្ទាប់មកខ្ញុំ create ឬក៏បងប្អូនថាឡើងដាក់ថាMr. ថាច់ចឹងទៅឬក៏ស្អីណាដាក់ថា Mr. ថាច់ណាចឹងខ្ញុំ create អូខេចាំបងប្អូនមាន channel មួយហើយឈ្មោះ Mr. ថាច់បាទ Mr. ថាច់នេះមីស្ទ័រថាច់ចឹងអត់តមានអីដែរបងប្អូនតេឡតបងប្អូនធ្វើការអីផ្សេងផ្សេងចឹងតែធ្វើការអាប់ឡូតធ្វើការឌីហ្សាញអីផ្សេងផ្សេងបានណាបងប្អូនធ្វើការ ID profile ណា ID profile ដាក់ profile ចូលដាក់ cover ចឹងទៅហ្នឹងបងប្អូនអាចដាក់បានចឹងវីដេអូនេះខ្ញុំបង្ហាញពីការបង្កើត channelចូលកាឆាណែលហើយឲ្យបងប្អូននឹងឯងធ្វើការអាប់ឡូតវីដេអូបានណាអាប់ឡូតវីដេអូបានញ៉ាំអាប់ឡូតវីដេអូបងប្អូនចូលទីមកអាប់ឡូតវីដេអូចាំវីដេអូបងប្អូនប្រមាណបងប្អូនចុចលើខាងនេះទៅមកប្រាវរកវីដេអូបងប្អូនណាបងប្អូនបងប្អូនបងប្អូនថតជាឧស្សាហ៍វីផ្សេងផ្សេងហ្នឹងបងប្អូនធ្វើការអាប់ឡូតចូលមកអាប់ឡូតជា public community private បើ private ឃើញតែបងប្អូនឃើញតែបងប្អូនមួយទេមិនអាយឲ្យអ្នកដទៃមើលឃើញទេខ្ញុំយក public ឲ្យឃើញទូទៅបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេក្នុងការយក Gmail ហ្នឹងឯងមកបង្កើតជា Facebook ហើយបង្កើតជា Channel YouTube បាទគ្រប់ពីពីបងប្អូនអរគុណច្រើនមកពី Subscribe Channel របស់ខ្ញុំផងណាបងប្អូនបាទគ្រប់ជំរាបលាបងប្អូន